vậy tới nhóm xong sao bông ôn mong biết khá chỉ vật bông ôn nó chỉ mình nó mảnh thon mà đá thế có thấy bông ôn hồn nữa cứ bài ông no như thế mình từ sao ông bàn mong vậy tới cứ bông ôn bị xe nè cứ lọ cha mình tên vụ bông ôn mày biết khá bông ôn cất mưa chỉ vật luôn ai mà bông miên thì biết khá xong bây giờ ấy hốp của mình sơ bàn đấy chứ có thấy miên xịt đi ông no chứ bị xe cha mình tên chứ nhóm từ sao bông ôn lọ mình tên biết khá chỉ vật cứ sầm manh bông ôn bông té cứ lọ bông ôn anh luôn nơi sờ bài bàn nâng người nhung sờ sao bông ôn mong sờ sao nè chưa bỏ cứ lọ thòng cho nói nâng mong cứ anh luôn nơi anh score ông pi đầm lai nơi chỉ vật tha hồ nơi mình chân đôi không nâng đấy prom cha ao bông ôn nó phải prom cha hào bông ôn dương thằng xong bông ôn máu ở prom cha ao dương người điên luôn nơi lẹ cái này chỉ dương hay miên xịt đi ông nọ nơi khôngสถานភាពគ្រប់ទាំងสถานភាពដែលយើងជួបមិនអញ្ចឹងឯងទោះបីជាយើងព្រះអង្គម្ចាស់ជ្រើសយើងក្នុងស្ថានភាពបែបណាព្រះអង្គម្ចាស់ឲ្យបង្រៀនឲ្យយើងខ្លាចជាមនុស្សគឺកាន់តែល្អប្រសើរមិនអញ្ចឹងឯងឲ្យយើងខ្លាចជាមនុស្សម្នាក់អាចមានសេចក្តីអំណរនៅពេលកើតទុកបានអញ្ចឹងនេះគឺជាជីវិតរបស់ព្រះជាម្ចាស់ហើយខ្ញុំជឿថាបងប្អូនគ្រីស្ទានគឺអញ្ចឹងនៅពេលដែលព្រះអង្គម្ចាស់បានជ្រើសរើសសិតតែជាអ្នកដែលមានបញ្ហាជាអ្នកដែលមិនល្អព្រះជាម្ចាស់បានច្នៃជីវិតបងប្អូនឆែកមើលជីវិតបងប្អូនសាជាថ្មីមើលបើសិនបងប្អូនធៀបទៅកាន់ជីវិតដែលអត់ទាន់ជឿព្រះអង្គមកដល់ឡើយល្អជាងមុនបើសម្រាប់ខ្ញុំគឺល្អព្រះអង្គម្ចាស់ច្នៃច្រើនល្អពិសេសអស្ចារ្យមែនទែននេះគឺជាលក្ខណៈដែលយើងជាកូនព្រះអង្គម្ចាស់ច្នៃហើយព្រះអង្គម្ចាស់កែសម្រាប់យើងពិសេសណាស់ជាពិសេសគឺមានសេចក្តីអំណរក្នុងស្ថានភាពគ្រប់កលៈទេសៈទាំងអស់ហើយយើងនៅតែមានសង្ឃឹមអូខេហើយខ្ញុំបានផុសពាក់ទៅមួយអាងាចមិញដែរគឺព្រះអង្គម្ចាស់មានគម្រោងពិសេសសម្រាប់យើងទោះបីជាយ៉ាងណាក៏ដោយទោះបីស្ថានភាពយើងឥឡូវគឺយើងពិបាកឬក៏មិនក៏ដោយប៉ុន្តែយើងសង្ឃឹមលើព្រះអង្គម្ចាស់ក្នុងការដែលព្រះអង្គម្ចាស់មានផែនការពិសេសយើងជឿព្រះអង្គម្ចាស់មែនប៉ុន្តែមិនមែនជឿត្រឹមតែជឿទេយើងមានហេតុផលខ្ញុំមានឧទាហរណ៍មួយដូចជាក្នុងរឿងការដែលព្រះយេស៊ូវនិងសិស្សរបស់ទ្រង់ដើរនៅលើទឹកអញ្ចឹងបើសិនជាសិស្សរបស់គាត់មានសេចក្តីជំនឿដើរទៅគឺគាត់អត់លិចទឹកទេអញ្ចឹងជីវិតយើងដូចគ្នាទោះបីជាយើងមើលព្រះជាម្ចាស់ឃើញមែនប៉ុន្តែព្រះអង្គម្ចាស់នឹងមានឲ្យយើងនៅចិត្តយើងមិនមែនព្រះអង្គម្ចាស់អើយសូមព្រះអង្គម្ចាស់ជួយខ្ញុំមិនមែនព្រះអង្គម្ចាស់មកដើម្បីឲ្យយើងជប់យើងឲ្យខ្លាចទៅជាទៅដល់កន្លែងនោះទេមិនមែនឲ្យសវៈរបស់ព្រះអង្គម្ចាស់កំពុងលង់ទឹកហើយព្រះអង្គម្ចាស់ឲ្យជប់សិស្សរបស់ទ្រង់ឲ្យនៅលើនេះមែនទេព្រះអង្គម្ចាស់ឲ្យសិស្សរបស់ទ្រង់មានអារម្មណ៍ថាព្រះអង្គម្ចាស់គង់នៅជាមួយអញ្ចឹងយើងនេះគ្នាក្នុងការដែលបងប្អូនធ្វើអីមួយទៅកន្លែងណាមួយក៏ដោយគឺឲ្យបងប្អូនមានអារម្មណ៍ទុកចិត្តព្រះអង្គម្ចាស់គង់នៅជាមួយយើងអញ្ចឹងយើងទៅមិនយើងទៅដែលអត់មានការភ័យខ្លាចយើងទៅដោយទុកចិត្តអញ្ចឹងអ្វីដែលយើងធ្វើគឺព្រះអង្គម្ចាស់នឹងប្រទានពរមិនអញ្ចឹងទេអញ្ចឹងអ្វីដែលខ្ញុំសូមរំលឹកទៀតគឺសូមឲ្យបងប្អូននៅតែបន្តសេចក្តីអំណររបស់យើងបន្តទៀតជាពិសេសចិត្តចូលឆ្នាំហើយជាងយើងអំណរឲ្យបានច្រើនទៅកុំភ្លេចរំសរសើរដល់ព្រះអង្គម្ចាស់ដូចគ្នាហើយខ្ញុំមានព្រះគម្ពីរមួយដើម្បីលើកទឹកចិត្តបងប្អូនគឺនៅក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី1ចំពុក5ខទី16 17ព្រះអង្គម្ចាស់មានបន្ទូលថាចូលអរសប្បាយជានិច្ចហើយអធិដ្ឋានទៅកាន់ព្រះអង្គម្ចាស់ដល់អត់ជប់ឈរមិនអញ្ចឹងទេហើយចូលអរព្រះគុណព្រះអង្គម្ចាស់គ្រប់កិច្ចការទាំងអស់ទោះបីជាយើងជួបបញ្ហាឲ្យក៏ដោយមិនថាបញ្ហានោះផ្ដល់ឲ្យផលដែលយើងគិតថាមិនល្អសម្រាប់យើងប៉ុន្តែអរព្រះគុណវាដឹងថាតើបើសិនអត់ជួបកិច្ចការអាក្រក់នៅក្នុងជីវិតយើងឥឡូវហ្នឹងតើយើងដឹងថាខាងមុខហ្នឹងវាប៉ះពាល់អីខ្លះទៀតអញ្ចឹងអរព្រះគុណហើយ thank you God for life for enjoy do it be smile be happy live with God you are do the best you are a blessing person អញ្ចឹងdo with God សូមព្រះជាម្ចាស់ប្រទានពរ be happy be stay with God until God come again មិនអញ្ចឹង goodbye see you in the next video God bless you ភាសាខ្មែរនិយាយថាព្រះអង្គម្ចាស់ប្រទានពរអូខេ bye bye